សួស្តីអ្នកទាំងអស់គ្នាវីដេអូនេះគឺសម្រាប់អ្នកដែលចូលចិត្តរៀនអេឡិចត្រូនិកដែលវីដេអូនេះគឺខ្ញុំធ្វើដាក់សំណួរនិងចម្លើយដូចជារំលឹកមេរៀនអេឡិចត្រូនិករបស់យើងដែលតកតងនឹងការអង្គធាតុចម្លងការអេឡិចត្រុងអីហ្នឹងអញ្ចឹងក្នុងនេះគឺមាន3សំណួរដែលសំណួរទី1គេសួរថាអាសារធាតុកបទាំង3នេះតើមួយណាវាអាចចម្លងអគ្គិសនីបានល្អជាងគេដែលមានប្រាក់កាបូននិងដែក silver carbon and iron អញ្ចឹងគេសួរថា3ហ្នឹងអាសារធាតុ3ហ្នឹងតើមួយណាដែលវាចម្លងអគ្គិសនីល្អជាងគេចំណែកឯសំណួរ B គឺគេសួរថាអាប្រភេទនេះ conductor នេះកុងដាក់កង់នឹង insulator នេះតើមួយណាវាមានអេឡិចត្រុងសេរីច្រើនជាងគេចំណែកឯសំណួរទី3គឺគេសួរថាអា copper តុងដែងនេះនឹង silicon និង rhenium នេះថាអាសធសារធាតុទាំង3ហ្នឹងមួយណាគឺជាប្រភេទ semiconductor អា semiconductor ហ្នឹងមានន័យថាអង្គធាតុពាក់កណ្ដាលចម្លងចឹងអាពួកអង្គធាតុពាក់កណ្ដាលចម្លងហ្នឹងគឺគេយកវាធ្វើដូចជាមកហ្វាយតដាយោតអីជាដើមអាហ្នឹងគឺប្រភេទសារធាតុ semiconductor អញ្ចឹងយើងទៅមើលចម្លើយរបស់វាវិញសំណួរ A គេសួរថាតើសារធាតុប្រាក់កាបូនទុកនឹងដែកនេះអាសារធាតុ3ហ្នឹងមួយណាវាចម្លងអគ្គិសនីល្អជាងគេចឹងចម្លើយនោះគឺជាប្រាក់វាចម្លងល្អជាងគេក្នុងអាចចំណោម3ហ្នឹងមិនបានអញ្ចឹងនេះគឺយើងមើលត្រាងនេះដំស៊ីតេនៃចរណៈគឺ resistivity និយាយរួមគឺអាសារធាតុហ្នឹងគឺគេគិតជាអូមក្នុង1ម៉ែត្រអញ្ចឹង resistivity របស់វាគឺដំស៊ីតេរបស់វាអញ្ចឹងបើសិនបើវាអរអមម៉ែត្រក្នុង1ម៉ែត្រគឺវាមានអាប៉ណេអូ 1.664×10^-18 អញ្ចឹងអូមិកបាសេវើហ្នឹងគឺវាទូចជាងគេមើលយើងមើលទៅមើលកាបូនកាបូននេះគឺវាកាបូនកាបូនគឺ4×10^-5អញ្ចឹងទំហំវាច្រើនជាងអាសេវើនេះច្រើនជាងប្រាក់និងអាយរ៉ុននៅក្នុងនេះអត់មានទេយើងដឹងហើយដែកប្រកាសជាទំហំវាគឺវាធំណាស់តែអានេះចំណាត់ថាអាល្អជាងគេហើយអញ្ចឹងអាយរ៉ុននៅក្នុងនេះវាអត់មានទេដែលថាវាសារធាតុវានៅក្រោមទៀតអញ្ចឹងអានេះគឺវារកយក10មកពី4 6 8 10 11អញ្ចឹងវាមាន11នឹងអាហ្នឹងល្អជាងគេហើយហើយប្រាក់គឺវាចម្លងអស់ជាងគេដោយសារអ្នកអាអូមិចរបស់វាអូមិចរបស់វាទូចជាងគេមកអស់ដែកវាធំមែនតើអូមិចរបស់វាចាក់តាអញ្ចឹងអាប្រាក់ហ្នឹងវាថ្លៃគេប្រាក់ជួយចាប់ប្រាក់ copper ຕົងដែកវាថោកថោកជាងប្រាក់តែបើគាត់ថាវាចម្លងវាខុសគ្នាបន្តិចបន្តួចទេអញ្ចឹងគេប្រាក់ copper វិញបើយើងប្រាក់ប្រាក់វាថ្លៃអញ្ចឹងយើងដឹងហើយអូមិចប្រសិនមក range stock អូមរបស់វាតម្លៃអូមរបស់វាកាន់តែធំអញ្ចឹងធ្វើឲ្យចរន្តឆ្លងកាត់គឺវាកាន់តែតោះអញ្ចឹងវាចម្លងល្អហើយអញ្ចឹងបើអូមិចវាទូចអញ្ចឹងមានន័យថាចរន្តវាអាចរត់កាត់បានស្រួលអញ្ចឹងមានន័យថាអា silver ហ្នឹងតម្លៃអូមិចវាទូចជាងគេអញ្ចឹងវាចរន្តវាឆ្លងកាត់ខ្សែអាបើយើងធ្វើខ្សែប្រា silver ហ្នឹងវាឆ្លងកាត់ខ្សែអាប្រាក់ហ្នឹងល្អជាងគេអញ្ចឹងចម្លើយវាគឺប្រាក់សំណួរទី2គេសួរថាមួយណាដែលមាន electron freeអេឡិចត្រូនសេរីច្រើនជាងគេដែលវាមាន conductor និង insulator គេសួរអំពីហ្នឹងអញ្ចឹងចម្លើយវាគឺ conductor អញ្ចឹងថា conductor គឺជាសារធាតុចម្លងល្អអញ្ចឹងមើលសមើលនេះប្រាក់នេះក៏ conductor សារធាតុ conductor អញ្ចឹងអេឡិចត្រូនសេរីច្រើនហ្នឹងធ្វើឲ្យវាអីអត់សំដៅប្រសិនបើវាឆ្លក់ចរន្តការឆ្លងចម្លងអគ្គិសនីល្អជាងគេតើតើវាមានអេឡិចត្រូនសេរីហើយអញ្ចឹងអេឡិចត្រូនសេរីវាអាចរត់បានស្រួលអញ្ចឹងបានវាចម្លងអគ្គិសនីបានល្អអញ្ចឹង conductor ហ្នឹងគឺវាមានអេឡិចត្រូនសេរីច្រើនជាងគេច្រើនជាង insulator អញ្ចឹងចំណែកឯសំណួរទី3គឺគេសួរថាសារធាតុ A3 នេះ copper ຕົងដែងនិង silicon អស់នេះតាមួយណាគឺជាសារធាតុ semiconductor អញ្ចឹងយើងក៏លេចមកមើលត្រាងនេះ
dương khơi copper copper vi cứ sản thiết conductor đây a nó chấm lòng ó chấm này a semiconductor a bẹ cầm nà chấm lòng nè nè dương mà silicon mà nè chua nè chấm cứ sản thiết bẹ cầm nà chấm lòng semiconductor chấm silicon này này cứ chia sản thiết bẹ cầm nà chấm lòng cứ semiconductor chấm a bây giờ sản thiết semiconductor nè vi si chấm lòng vi trial mình tên tại trong một khoai tại trong đại dầu đấy xà thiệt bảo vệ bảo phần vì tàu nắng cứ mình tập bệnh nặng đấy cứ nhâm trong lập ao trap bay sinh nữa ở nắng lôi chìm lập marine acquisition chẳng bảo phần